네, 하나님의 말씀은 요한일서 5장입니다. Сегодняшнее слово 1 Иоанна 5 глава. 요한일서 5장 11절에서 13절. 1 Иоанна 5 глава с 11 по 13 стихи. 요한일서 5장 11절 13절 우리 같이 한 목소리로 읽도록 하겠습니다. Давайте мы все вместе прочитаем. 시작. 또 증거는 свидетельство сие состоит в том, что Бог даровал нам жизнь вечную. И сия жизнь в Сыне Его, имеющего Сына Божьего, имеет жизнь, не имеющего Сына Божьего, не имеет жизнь. Сие написал я вам, верующий во имя Сына Божьего, дабы вы знали, что вы, веруя в Сына Божьего, имеете жизнь вечную. Аминь. 네, 오늘 제목은 다섯 가지 확신입니다. Сегодняшняя тема опять уверенности. 먼저 기도 제목을 드리면 이번 មានភាសាចិនភាសាចិនភាសារុស្ស៊ីភាសាអង់គ្លេសសង្ឃឹមថាអ្នកដែលចូលរួមសិក្ខាសាលានឹងពោពេញទៅដោយព្រះវិញ្ញាណបរិសុទ្ធបបប្រោសបានសន្តិភាពសូមតាមរយៈការសិក្ខាសាលានេះសូមឲ្យកើតមានរាល់ទាំងពួកសាវករបស់ផងព្រះអង្គកើតឡើង គឺដូចជាមនុស្សគាត់មិនអ្នកនឹងគឺពីមុនគាត់រស់នៅទាំងវិញវង្វាន់ដូចគ្នាដែរប៉ុន្តែតាមរយៈការសិក្ខាសាលាគឺគាត់ទទួលបានព្រះគុណពីព្រះអង្គហើយគាត់ក៏បានបន្តរហូតមកដល់សព្វថ្ងៃនេះ គឺវាថាការវឹកហាត់ព្រះមន្ទូលនោះគឺប្រៀបដូចជាចំណុចមួយដែលផ្លាស់ប្ដូររាល់ទាំងទិសដៅនៃជីវិតរបស់យើងចឹងសង្ឃឹមថាយើងជួយអធិដ្ឋានសម្រាប់ចំណុចនោះថ្ងៃនេះគឺតាក់ទងជាមួយនឹងភាពច្បាស់លាស់ 5 ចំណុចទី 1 គឺតាក់ទងជាមួយនឹងភាពច្បាស់លាស់នៃការសង្គ្រោះ បើសិនជាយើងអត់មានភាពច្បាស់លាស់ចំពោះការសង្គ្រោះនឹងទេគឺយើងប្រៀបដូចជាអាហារចំណីអាហាររបស់សត្វតាំងចឹងប៉ុន្តែមានមនុស្សដែលជឿព្រះជាច្រើនគាត់អត់មានភាពច្បាស់លាស់ហើយគាត់រស់នៅជីវិតដែលជាអ្នកជឿព្រះអង្គសម្រាប់លោកគ្រូគឺពីមុនគឺអញ្ចឹងដែរគឺនិយាយទៅគឺជីវិតរស់នៅបែបដូចខ្លួនអញ្ចឹងគឺ គឺកបតិលោកគ្រូត្រូវសរសេរជាភាសាអង់គ្លេសដើម្បីសរសេរចូលសរសេរឡើងក៏លាយខ្លងគ្នាទៅសង្ឃឹមថាបងប្អូនទាំងគ្នានឹងចេះរកមើលខ្លួនឯងទៅណាត្រូវចាំថាគេហៅថាភាពច្បាស់លាស់នៃការសង្គ្រោះនោះគឺជាគោលគ្រឹះនៃសេចក្តីជំនឿនោះឯងគឺយើងស្គាល់ច្បាស់ថាខ្លួនយើងគឺជានរណាស្គាល់ពីអត្តសញ្ញាណរបស់យើងបងប្អូនទាំងគ្នាគឺជាគុណរបស់ព្រះ យើងកុំឲ្យភ្លេចចំពោះការមួយនឹងនោះឡើយគឺជាពីមុនលោកគ្រូធ្លាប់អធិប្បាយម្ដងហើយគឺនៅក្នុងផ្ទះអ្នកមានម្នាក់ហ្នឹងគឺមានស្ត្រីដែលជាបាវបម្រើម្នាក់ធ្វើការនៅក្នុងហ្នឹង គឺនៅក្នុងផ្ទះហ្នឹងគឺមានគេហៅថាថូគឺប្រៀបដូចជាគេហៅថាថូមួយដែលមានតម្លៃថ្លៃមែនទែនគឺនៅពេលដែលគណៈពេលដែលគាត់ធ្វើការហ្នឹងគាត់ធ្វើឲ្យបែកថូហ្នឹងទៅប៉ុន្តែ នៅពេលហ្នឹងគឺអត់មានអ្នកណាឃើញអញ្ចឹងគាត់ក៏ប្រមូលរាល់ទាំងកំទេចទាំងអស់ហ្នឹងទៅកប់នៅក្នុងដីទៅ គ្រូបងជា 있었는데
Pertanyaan itu pernah nang minyak dari terkaca cumi kini nang kisu terkakan kuat. Kekuatan dia tak. Sama nang niat buat baik tho mui nang hai. Kecium kekuatan kini niat yok tho nang terkap nang day nu nai. Tapi kecium nang menjadi perabtakai nu lay. Jangan kuat dia tak. Akun ceram enten. Jangan perlu dasai kang terang nang menteri terkai dan nu lay. ยะจ๊ะเฮาให้เกเนี่ยจ๊ะแท้แม่สิเพิ่นก็สิอาจารย์แท้ก็แม่จุลเลยคือบ่จังนะทางบันตวบนั้นเนี่ยได้บ้านดึงเรื่องถ้าเนี่ยได้ทําการบ่คือได้ดึงเรื่องถ้าก็ถือใบโทนั้นคือก็ตรึงเลี้ยงจานปะแต่ก็ถ้าเอาខ្ញុំเนี่ยเลี้ยงจํานวนខ្ញុំบ้านอดดึงจังเนี่ยได้ถือโคนั้นก็มีแต่ถือการนึงจํานวน គាត់ហ្នឹងហើយដើម្បីកុំឲ្យបៃការរឿងហ្នឹងហើយក៏គាត់ត្រូវបោកខោអាវហើយគាត់ថាអស់សុំបោកខោអាវជំនួសខ្ញុំផងគាត់ប៉ុន្តែគាត់ត្រូវសម្អាតបន្ទប់ប៉ុន្តែអស់ខ្ញុំអត់ចង់ធ្វើអញ្ចឹងធ្វើជំនួសខ្ញុំផងនិយាយទៅគឺឲ្យម្នាក់ហ្នឹងធ្វើទាំងអស់ដោយសារអីគឺគាត់ហ្នឹងអំពីរឿងអត់កំបាំងរបស់អ្នកដែលធ្វើបៃថូន អីហើយគេនិយាយថាអក្រែនោះហិតទៅតែគេបានជួយនឹងថាសាជាតិនេះគេហ្នឹងអញ្ចឹងអឺអ្នកដែលធ្វើបៃធូនឹងក៏គាត់ប្របាកដោយសារតែម្នាក់នឹងប្រាប់គាត់ធ្វើការច្រើនអញ្ចឹងគាត់ថាខ្ញុំនឹងនិយាយរឿងពិតមួយនឹងប្រាប់ទៅដល់ថៅកែតែម្ដងហើយគាត់ក៏បាននិយាយប្រាប់ថៅកែថាអូខ្ញុំបានធ្វើបៃធូមួយនឹង ក៏ដោយសារតែគាត់ភ័យខ្លាចអញ្ចឹងគាត់មិនបាននិយាយប្រាប់ដូច្នេះខ្ញុំសុំទោសហើយខ្ញុំនឹងព្យាយាមធ្វើការដើម្បីនឹងសងសម្រាប់ថ្លៃធូរនឹងតែពេលនឹងតកែនោះគាត់និយាយថាអូខ្ញុំដឹងតើថាអ្នកធ្វើបៃធូរមួយនឹងអញ្ចឹងគាត់ក៏បានសួរថាដោយសារតែអ្នកមិននិយាយប្រាប់តើដល់ហូតមកដល់ពេលនឹងមានការពិបាក មិនដឹងគាត់ក៏បានសួរថាដោយសារតែអ្នកមិននិយាយប្រាប់តើដល់ហូតមកដល់ពេលនឹងមានការពិបាកមិនដឹងអត់ហើយគាត់និយាយថាមិនចាំបាច់សងថ្លៃធូនឹងទេដោយសារតែខ្ញុំមានលុយខ្ញុំអាចនឹងយកលុយទៅទិញធូនឹងមកទៀតក៏បានដែរហើយគាត់បាននិយាយថាអរគុណមែនតើហើយនិយាយសេចក្តីពិតនឹងប្រាប់ខ្ញុំហើយដោយសារតែគាត់មានភាពលំបាកចំពោះរឿងមួយហ្នឹងតើកែក៏ឲ្យម្នាក់ហ្នឹងទៅឈប់សម្រាកមួយសប្តាហ៍ទៅ ហើយរយៈពេលសម្រាប់មួយសប្តាហ៍ហ្នឹងតើកាលហ្នឹងក៏ឲ្យលុយហ្នឹងកាលឯងទៅដើរលេងទៀតហើយនៅពេលហ្នឹងគាត់ទទួលបានសេរីភាពមែនទែនគឺមានថាគាត់ទទួលរំដោះពីភាពលំបាកហ្នឹងហើយគាត់មានអារម្មណ៍សប្បាយមែនទែនដែលគាត់ទទួលបានលុយពីថៅកែហើយគាត់បានទៅសម្រាកពេញមួយសប្តាហ៍ទៀត ហើយនៅពេលដែលគាត់រៀបចំអីវ៉ាន់ក្នុងការដែលចេញទៅដើម្បីនឹងសម្រាប់ពេញមួយសប្តាហ៍សប្តាហ៍មានអ្នកបើបំរើមួយទៀតនឹងក៏មកនិយាយប្រាប់គាត់ថាអូទៅលេងចានជំនួសខ្ញុំផងគាត់មិនដឹងទេគាត់ថាគាត់ទៅធ្វើការនៅជំនួសទៀតឬក៏មិនចាំបាច់ត្រូវធ្វើទៀតនោះទេនិយាយទៅគាត់មិនចាំបាច់ទៅទៀតនោះឡើយ ហើយគាត់និយាយថាខ្ញុំនឹងប្រាប់រឿងនឹងទៅទៅទៅកែអញ្ចឹងម្នាក់នឹងគាត់និយាយថាអូទៅប្រាប់ទៅគឺខ្ញុំនិយាយរួចអស់ហើយខ្ញុំប្រាប់អស់ហើយហើយគាត់ទទួលបានលុយហើយគាត់ទៅដើរលេងមួយសប្តាហ៍ទៀតអញ្ចឹងគាត់អត់ចាំបាច់ទៅធ្វើការជំនួសម្នាក់នឹងនោះឡើយ យើងត្រូវចាំថាយើងគឺអត្តសញ្ញាណរបស់យើងគឺប្រៀបដូចជាម្នាក់នោះឯងយើងទទួលបានការរំដោះរួចចេញពីអំពើបាបនេះហើយសតាំងនឹងវាចេះទៅហៅយើងក្នុងការដែលឲ្យត្រឡប់មកចំណុចនេះឯងវាព្យាយាមយ៉ាងម៉េចវាព្យាយាមក្នុងការដែលយកគំនិតរបស់វានឹងវិញ្ញាណអសតាំងយកគំនិតនឹងទៅដាក់ក្នុងគំនិតរបស់យើងឯង
ហើយវាព្យាយាមនឹងកើតឲ្យយកដួងចិត្តរបស់វានឹងឯងមកដាក់នៅក្នុងដួងចិត្តរបស់យើងហ្នឹងឯងតាមរយៈទំនាក់ទំនងមនុស្សជុំវិញខ្លួនយើងវាប្រើតាមរយៈទំនាក់ទំនងមនុស្សជុំវិញខ្លួនយើងនៅពេលដែលមានភាពខ្វាយខ្វល់បន្តិចហ្នឹងគឺវាព្យាយាមតែអូត្រឡប់មកវិញមកត្រឡប់មកវិញមកបន្តគ្នាគឺជាកូនរបស់ព្រះបើសិនជាវាហៅយើងកុំឲ្យទៅនោះឡើយ វិញ្ញាណស្ដាំវាមានហើយយើងផ្ទាល់តែវាតែប្រើតាមរយៈបញ្ញាកជំនាញខ្លួនយើងក្នុងការដែលហើយយើងនោះឯងយើងបានចេញពីព្រំលិខិតនឹងក៏ប្រេងវាសនានោះរួចអស់ហើយដូច្នេះកុំឲ្យចាញ់លបួងចំពោះចំណុចនោះឡើយបញ្ហាដែលបងប្អូនកំពុងតែមានរត់ថ្ងៃគឺបានបញ្ចប់នៅលើឆាកការពី 2000 ឆ្នាំមុនរួចអស់ហើយ យើងគ្រាន់តែមានភាពច្បាស់លាស់ហើយនឹងជឿជាក់ថាខ្ញុំជាកូនរបស់ព្រះមិនផ្លាស់ប្ដូរនោះឡើយអត្តសញ្ញាណមួយនឹងខណៈពេលដែលយើងទទួលបានការសង្គ្រោះខ្លាចជាកូនរបស់ព្រះអង្គតែម្ដងរួចហើយគឺការសង្គ្រោះនឹងអត្តសញ្ញាណនឹងមិនផ្លាស់ប្ដូរនោះឡើយទីជាយើងបានអាននៅខកាពីនៅថ្ងៃនេះអញ្ចឹង ដោយសារអីព្រះរាជបុត្រានៃព្រះគឺព្រះគ្រីស្ទព្រះអង្គគង់នៅក្នុងខ្ញុំ សូមតាមបងប្អូនទាំងអស់គ្នានឹងមានភាពច្បាស់លាស់ចំពោះការសង្គ្រោះដែលបងប្អូនទាំងអស់គ្នាទទួលបាននោះចំណុចទី2នឹងគឺទាក់ទងជាមួយនឹងភាពច្បាស់លាស់នៃការឆ្លើយតបអធិដ្ឋាន នៅក្នុងព្រះគម្ពីរយ៉ូហានជំពូក 16 ខ 24 ថានេះរួមគ្នាមិនបាន គឺតាំងពីដើមមកអ្នករាល់គ្នាមិនបានសូមអ្វីដែលនៅឈ្មោះខ្ញុំទេឥឡូវយើងសូមចុះនៅអ្នករាល់គ្នានឹងបានដើម្បីឲ្យសេចក្តីអំណររបស់អ្នករាល់គ្នាបានពុះពេញជួយយើងចង់ចាំថារាល់ទាំងការអធិដ្ឋានរបស់យើងគឺព្រះជាម្ចាស់ព្រះអង្គមិនបានភ្លេចនោះឡើយសូម្បីតែមួយគឺព្រះអង្គកំពុងតែស្ដាប់យើងប៉ុន្តែយើងអត់ជឿលើសេចក្តីពិតនោះសោះ ខ្ញុំអធិដ្ឋានរួចហើយប៉ុន្តែខ្ញុំអត់ទទួលបានចម្លើយផងព្រះអង្គស្ដាប់រួចហើយយើងត្រូវស្គាល់ច្បាស់ចំពោះការអធិដ្ឋានហ្នឹងបើសិនជាយើងមិនស្គាល់អំពីការអធិដ្ឋានពិតប្រាកដនោះឡើយគឺយើងនឹងអធិដ្ឋានដោយខុសឆ្គងតែម្ដងរបៀបអធិដ្ឋានរបៀបសាសនាផ្សេងៗអព្យាយាមក្នុងការដែលស្នើសុំនេះស្នើសុំនោះពីព្រះមកកាន់យើងចឹង សូមប្រទានលុយសូមប្រទានសុខភាពមកកាន់ខ្ញុំពេលដែលយើងចាប់ដើមថ្ងៃថ្មីយើងអធិដ្ឋានបើសិនជាពេលព្រឹកគឺកាន់តែល្អបើសិនជាបងប្អូនទាំងអស់គ្នាធ្វើការឧទ្ទិសតែពេល បងប្អូនតាំងពីធ្វើការឧថាទៅពេលវេនយប់គឺនៅពេលល្ងាចយើងចាប់ផ្ដើមអធិដ្ឋានគឺការអធិដ្ឋានចូលជ្រៅតើធ្វើដំណេចទៅយើងអធិដ្ឋានចូលជ្រៅនោះបានយើងស្ដាប់ព្រះបន្ទូលហើយយើងសេចក្ដីគិតលើព្រះបន្ទូលហើយនៅថ្ងៃអាទិត្យព្រះបន្ទូលដែលយើងស្ដាប់នឹងយើងស្ដាប់សារជាថ្មីឡើងវិញហើយយើង យើងសរសេរនៅក្នុងសិភើរបស់យើងហើយបន្តមកយើងមើលពីការដែលយើងសរសេរនឹងហើយយើងសង្ចឹងគិតចំពោះការសរសេរនឹងទៅបានហើយសង្ចឹងគិតឲ្យគិតជ្រៅទៅបានហើយនឹងហើយគឺជាការអធិដ្ឋានចូលជ្រៅគឺមានថានៅក្នុងនឹងគឺមានរាល់ទាំងកម្លាំងដែលប្រអប់ដល់មកកាន់យើងរាល់ទាំងការខ្វល់ខ្វាយរបស់យើងគឺដំណោះស្រាយនៅក្នុងនឹងទាំងអស់ ហើយបន្តមកយើងត្រូវទៅធ្វើការនៅកន្លែងដែលយើងធ្វើការត្រូវហើយយើងត្រូវអធិដ្ឋានពេញមួយថ្ងៃទៀត 24 ម៉ោងនោះឯង ហើយខណៈពេលដែលយើងដើរយើងអធិដ្ឋានដូចសំបញ្ញព្រះមន្ទូលក៏បានចែកយ៉ាងច្បាស់ហើយ នៅពេលដែលយើងសិង្ចឹងគិតលើការអធិដ្ឋានជ្រៅហើយដកដង្ហើមវែងៗអញ្ចឹងពេលខ្លះសូម្បីតែភាពនឿយហត់សូម្បីតែភាពឈឺចុកចាប់ដែរនៅក្នុងយើងក៏យើងភ្លេចដែរគឺមានថាយើងបដោត 24 ម៉ោងជាពិសេសសម្រាប់បងប្អូនជនជាតិបរទេសយើងសូមចងចាំចំពោះចំណុចមួយហ្នឹងឲ្យបានច្បាស់លាស់ទោះបីយើងដើរយើងធ្វើការយើងដកដង្ហើមវែងវែងហើយយើងសិង្ចឹងគិតលើព្រះមន្ទូលព្រះហើយនៅពេលយប់
pe bencap mui thngai robo jeung ke jeung atithan ke hata atithan sincheng ket ke min kech ka ngie rueng ra de kat min samrap mui thngai da jeung ru neu jeung ke chuk manuh ni mui chuk manuh nu pe khlang jeung chuk mneak nang ha jeung nijei rueng ra ni rueng ra nu hai ko min rueng ra teang on nang panha je chran da kat min pe mui thngai nang ha jeung yo rueng ra da kat lang pe mui thngai nang jeung su samnu ta kan preah pram chah ni ban chi mneak nang nijei bab dich ni mok kan khnyom jeung su ta kan preah ni sin chak kat chpo chmnak nang ke jeung nang tatu ban chmlai tam je akan jeung su samnu ta kan preah wasan chi pe samdae nang tvo ai khlai chi snam robu mok kan jeung hai tam rayak ka sincheng ke preah mantu nang ke jeung phchie bal snam robu nang hai ko khlai chi chmlai mok kan jeung tiet kom ឲ្យ phlech chompuh chomnoch muoy nu lai trou tae tveu chomnoch muoy nu chou jeung svai ro chongwak nei ka atithan chomnoch ti 3 trou mi phiep chbas luoh chompuh phiep dae totu ban chok chai khnom preak kapi kran thok sai ti 1 chompuh 10 khot 3 trai cham tha phiep lobuong dai jeung man aach tutu ban chue chumneah pro man pdoam ma kan jeung nu lai ma san che ka lobak nu me tha leuh kamlang jeung keu prang taeng tae protien phleu knong ka oy jeung rut ruoch pi chumneah manuh prang taeng tae dak nom knong ka oy jeung tutu ban phleu nei sekdei chumneah chi ni បាននិយាយនៃផ្ទុយមួយទៀតគឺមានថាជាកូនរបស់ព្រះគឺមិនមានការវិនិច្ឆ័យនោះឡើយអ្នកជំនាញថាអូការងារនេះខ្ញុំធ្វើរាល់ថ្ងៃនឹងអត់ទាន់អត់ដំណើរការបានល្អសោះគឺយើងមើលទៅដូចជាអាចនឹងទទួលបានការបរាជ័យប៉ុន្តែការងារមួយនឹងវាបរាជ័យមែនប៉ុន្តែយើងមិនបរាជ័យនោះឡើយគរសាអីគ្រប់គេកថាណែមាននៅក្នុងផែនដីគឺមាននៅក្នុងព្រះហស្ថរបស់ព្រះបើសិនជាយើងបរាជ័យក៏ការបរាជ័យនឹងកើតមាននៅក្នុងផែនការដែលត្រូវកើតឡើងរបស់ព្រះដែរអញ្ចឹងដោយសារតែការបរាជ័យមួយនឹងមិនធ្វើឲ្យជីវិតរបស់យើងវិនាសនោះឡើយព្រោះដូចជាដាវីននៅពេលដែលគាត់ចូលទៅធ្វើសង្គ្រាមក៏បានសារភាពបែបដូចនេះសង្គ្រាមនឹងនៅក្នុងដៃអ្នកណានៅក្នុងដៃព្រះយេហូវ៉ាការសង្គ្រោះនឹងគឺស្ថិតនៅក្នុងដៃព្រះយេហូវ៉ាការឆ្លោះនឹងរាល់ទាំងការងាររបស់ខ្ញុំរាល់ទាំងរឿងរ៉ាវដែលកើតមាននៅក្នុងជីវិតរបស់ខ្ញុំគឺនៅក្នុងដៃនៃព្រះយេហូវ៉ានោះឯងសម្រាប់ការងាររបស់ព្រះជាម្ចាស់ទោះពេលខ្លះយើងអត់ចង់ធ្វើចំពោះចំណុចនឹងក៏ដោយប៉ុន្តែបើសិនជាបំណងប្រាថ្នារបស់ព្រះយើងមើលទៅដូចជាមានភាពជោគជ័យក៏ដោយប៉ុន្តែព្រះអង្គនឹងឲ្យយើងទទួលបានជោគជ័យនៅក្នុងរឿងនោះជាកូនរបស់ព្រះមិនបរាជ័យនោះឡើយគឺ 100% នឹងទទួលបានជោគជ័យចំណុចទី4ត្រូវមានភាពច្បាស់លាស់ចំពោះការអត់ទោសដែលយើងបានអាននៅក្នុងព្រះគម្ពីរយ៉ូហានខ្សែទី1ចំពុក1ខខ្សែទី1ចំពុក1ខ7ដល់ខ9យើងអាននៅក្នុងខ9ព្រះគម្ពីរយ៉ូហានខ្សែទី1ចំពុក1ខ9ព្រះគម្ពីរយ៉ូហានខ្សែទី1ចំពុក1ខ9លោកឃើញហើយបើយើងលន់ទូបាបវិញនោះត្រង់មានព្រះហឫទ័យស្មោះត្រង់ហើយសុចរិតប្រយោជន៍នឹងអត់ទូបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងអាមែនគឺចំណុចចាប់ផ្ដើមនៃជីវិតសេចក្ដីជំនឿរបស់យើងគឺជាការដែលយើងសារភាពថាព្រះអង្គទូមកគុំជាមនុស្សមានបាបអ្នកមួយចំនួននិយាយថាអូខ្ញុំអត់ដែរធ្វើខុសអីផងនឹងមិនមានជាការចាប់ផ្ដើមនៃជីវិតសេចក្ដីជំនឿនោះឡើយ
ទុំគុំគឺជាមនុស្សម្នាក់ដែលមិនអាចធ្វើអ្វីបានសោះគឺជាមនុស្សដែលមានអំពើបាបតើមកពលគុំតាមានភាពលំបាកណាមួយនៅក្នុងជីវិតរបស់បងប្អូនទាំងអស់សូមសារភាពទៅកាន់ព្រះអង្គទៅព្រះអង្គទុំគុំមិនអាចធ្វើអ្វីបាននៅក្នុងរឿងរ៉ាវមួយនៅក្នុងឡើយប៉ុន្តែយើងនឹងឃើញព្រះគ្រីស្ទនៅក្នុងនោះដូច្នេះបានជាខ្ញុំត្រូវការដំណឹងល្អរបស់ព្រះអង្គដូច្នេះបានព្រះអង្គសន្យាថានឹងគង់នៅជាមួយនឹងខ្ញុំ នឹងឯងគឺជាចម្លើយដែលយើងទទួលបាននោះឯងអ្នកណាជាមនុស្សសុចរិតអ្នកណាជាមនុស្សសុចរិតអ្នកណាជាមនុស្សមានបាប Yang terus kuat cuma cepat cemerlang yang dah. Yang terus kuat cuma tangpi cemerlang cepat dam dan cepat sekali cemerlang rupa yang lain. Bahasa cimin prekri yang cimin sucirat. Yang terus tamin cemerlang cepat luah nak kong je. Sebab tak kau memakan hidup lain kau cimin udah cemerlang menteri. មានអំពើបាបច្រើនហើយអតៈចរិតខ្ញុំក៏មិនល្អព្រោះតែបើនៅខ្ញុំមានព្រះគ្រីស្ទគឺខ្ញុំជាមនុស្សសុចរិតត្រូវស្គាល់ច្បាស់ចំពោះចំណុចមួយនឹងទោះបីជាខ្ញុំអត់មានគេហៅថា អ្វីមួយដែលអាចធ្វើបានដល់ឡើយប៉ុន្តែបើសិនជាមានព្រះគ្រីស្ទនៅក្នុងខ្ញុំខ្ញុំជាមនុស្សសុចរិតតែបើពួកស្គាល់ទាំងអស់គ្នាបងប្អូនទាំងអស់គ្នាស្គាល់អំពីក្រឹតវិន័យអត់ក្រឹតវិន័យហ្នឹងគឺថាក្រឹតវិន័យហ្នឹងគឺជាព្រះបន្ទូលរបស់ព្រះប៉ុន្តែមានអ្នកមួយចំនួនបដោតទៅលើក្រឹតវិន័យមែនតើគេបដោតលក្ខណៈថាផ្នែកកំណត់គេបដោតទៅលើក្រឹតវិន័យហ្នឹងប៉ុន្តែការបដោតទៅលើក្រឹតវិន័យហ្នឹងគឺមានចំណុច
ខ្ញុំរស់នៅបែបដូចនេះអញ្ចឹងពេលដែលគាត់មិនស្គាល់អំពីដំណឹងល្អច្បាស់លាស់បើថាបើសិនទៅគាត់មិនស្គាល់ពីដំណឹងល្អហើយគាត់ទៅព្រះវិហារនៅពេលដែលគាត់ធ្វើខុសអីមួយគាត់ថាខ្ញុំមិនអាចទទួលបានការសង្គ្រោះទេខ្ញុំរស់នៅបែបដូចនេះអញ្ចឹងមិនណែនឹងធ្វើជាគ្រីស្ទានមកទៅអានឹងគេហៅថាអ្នកដែលបដោតទៅលើក្រឹតវិន័យអានឹងគឺជាគួរឲ្យខ្លាចមែនតើជាការដែលគួរខ្លាចមែនតើមកទៅមិនមែនជារឿងអីដែលធំនោះឡើយគឺប្រៀបដូចជាអ្នកដែលមិនទទួលបានការសង្គ្រោះចឹងអ្នកដែលមានផ្នែកគំនិតបែបវិជ្ជាគឺអ្នកដែលបដោតទៅលើក្រឹតវិន័យគឺមិនអាចសង្គ្រោះមនុស្សបានឡើយ វិថាក្រឹតវិន័យមិនអាចសង្គ្រោះមនុស្សបានឡើយព្រះមកមានព្រះបន្ទូលថាតើអ្នកណាដែលហ៊ានដាក់ទោសមកកាន់យើងដាក់ទោសរៀងរបស់ព្រះព្រះខ្ញុំចាំព្រះអង្គសម្លឹងមកកាន់យើងយើងជំនុំដល់សុចរិតតើអ្នកណាដែលអាចកាត់ក្តីយើងបានបងប្អូនជួយជឿលើសេចក្តីជំនឿសេចក្តីសន្យាមួយនឹងថាយើងជំនុំសុចរិតព្រះសម្រាប់អ្នកដែលមានដំណឹងល្អនៅពេលដែលយើងធ្វើខុសយើងគ្រាន់តែទទួលស្គាល់នៅមុខព្រះទៅ ទទួលស្គាល់នៅមុខព្រះទៅបានហើយព្រះអង្គទុំគុំជាមនុស្សមានបាបទុំគុំគឺជាមនុស្សបែបដូចនោះឯងព្រះសាណានឹង
지금 오늘 여러분 잘
គឺដោយពីសព្ទាមុនដែលលោកគ្រូអធិប្បាយចឹងព្រះខ្ញុំចាប់ប្រងរៀបចំនិយាយទៅប្រព័ន្ធស៊ីស្តេមជាស្រេចសម្រាប់ជីវិតរបស់យើងហើយក៏ប្រាយយើងចេញទៅអ្វីដែលយើងត្រូវធ្វើគឺកុំចាញ់លបងតបានហើយចូលមកចាប់នេះព្រះមន្ទូលចូលឲ្យយើងព្យាយាមប្រឆាំងសម្រាប់ការអធិដ្ឋាន 21 ខែ ដែលសារវនិកាចិនសោចាំងឈិនយុទ្ធរិទ្ធិបើសិនយើងមានអំណរចំពោះដំណឹងល្អមក២៤ម៉ោងគឺយើងនឹងអាចស្វែងរកសភាមគលនៅក្នុងនឹងបានហើយនៅក្នុងខ១៧ប្រហែលថាចូលអធិដ្ឋានឥតឈប់ឈរ២៤ម៉ោងនៅក្នុងខ១៨ចូលអព្រះគុណគ្រប់រឿងរ៉ាវទាំងអស់ដែលសន្តិញ្ញនៅក្នុងដំណឹងល្អអញ្ចឹងមិនថារឿងអីកើតឡើងក៏ដោយគឺយើងតែងតែអព្រះគុណទៅកាន់ព្រះអរគុណព្រះអម្ចាស់តែបងប្អូនពិតជាអាចអព្រះគុណរហូតឬក៏យ៉
chivut ma pai bun ma ro bai yeng ku yeng chou mi amnao chou po prepo mui nang. Ane kong sap na karao ni ku min ka piti bon pshum bon. Ape kala ku min ne dai chou chou mui nang kong bulu sa. Hai ku min chou chit bote chi chiran ku kuat man a chou chou mui nang kong bulu sa ro bai kuat. ប៉ុន្តែសង្គមថាជាពេលវេលាដែលបងប្អូនទាំងអស់គ្នានឹងស្វែងរកសេចក្ដីសន្យារបស់ព្រះហើយសិចចង្កិតចំពោះសេចក្ដីសន្យាមួយនេះសង្គមនឹងទទួលបានជោគជ័យស្មាតិដ្ឋានព្រមចាស់ទុំគុំអរព្រគុណទ្រង់ក្នុងជីវិតនេះសេចក្ដីជំនឿរបស់ទុំគុំសូមឲ្យទុំគុំមានភាពច្បាស់លាស់ចំពោះសេចក្ដីសង្គ្រោះព្រះអង្គព្រះមកកាន់ទុំគុំបងដែរ សេចក្តីសង្គ្រោះព្រះអង្គព្រះមកកាន់ទុំគុំបងដែរទុំគុំអាចនឹងផ្ទេនឹងប្រកាសទៅកាន់ក្រុមគូសាក៏ដូចជាប្រជាជាតិរបស់ទុំគុំបងដែរពេញមួយសប្តាហ៍នេះរដ្ឋទាំងប្រជាជាតិរបស់ទុំគុំក៏ដូចជាទូទាំងពិភពលោកទាំងមូលបានរីចេញបាត់រដ្ឋទាំងអំណាចនៃសេចក្តីងឹតបងដែរហើយក៏មានអនអ្នកដែលចូលមកដើម្បីនឹងសិក្ខាសាលាព្រមទូវឹកហាត់ព្រមទូសូមឲ្យខ្លាចជាចំណុចមួយដែលផ្លាស់ បងវាយទឹះដៅនៃជីវិតរបស់គាត់ផងដែរទុំគុំថ្វាយដំណើរទៅកាន់ព្រះអង្គគុំមានប្រទេសជាច្រើនដែលគុំទាន់បានលើពីដំណឹងល្អរបស់បងព្រះអង្គព្រះអង្គបានប្រទានកិច្ចការមួយនេះមកកាន់ទុំគុំម្នាក់ៗសប្រងបានប្រទានកិច្ចការមួយនេះមកកាន់ទុំគុំអាចទទួលស្នាលទ្រព្យសម្បត្តិក្នុងការដែលអាចនឹងបំពេញប្រទេសកិច្ចការងារមួយនេះ សូមប្រមាណឆ្លើយតបប្រទាំងពលលឺនៃទ្រព្យសម្បត្តិដែលមនុស្សជាច្រើនមិនអាចយល់បានដែរដោយព្រះគុណនៃព្រះយេស៊ូវគ្រីស្ទព្រមទាំងស្គាល់ស្លាញ់របស់ព្រះជាម្ចាស់នឹងក៏អស្ចារ្យនៃព្រះវិញ្ញាណបរិសុទ្ធសូមឲ្យទុំគុំអាចទទួលបានភាពច្បាស់លាស់
ហើយឲ្យទុំគុំអាចទទួលបានជ័យជំនះពេញមួយសប្តាហ៍នេះនឹងបំពេញមកកាន់បងប្អូនទុំគុំអ្នកនៅទីកន្លែងនេះសូមប្រងគុំនឹងជាមួយពួកគេរហូតដល់អស់កលជានិច្ចអាមែន